សូមស្វាគមន៍កម្មការ Channel YouTube របស់ទីផ្សារនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកប្រភេទបាល់ laser ដែលប្រភេទនេះគេហៅថាបាល់ laser 3-in-1 ហើយនៅក្នុងបាល់នេះដែរក៏មានទាំងភ្លើង LED មានទាំងភ្លើង flash ជាមួយនឹង laser រួមបញ្ចូលគ្នានៅក្នុងនេះទាំងអស់ហើយប្រភេទភ្លើងនេះដែរគឺយើងអាចប្រើបាននៅក្នុងក្លឹបនៅក្នុងបន្ទប់សម្រាប់ karaoke បន្ទប់ disco ឲ្យដូចទាំងអស់ព្រោះថាប្រភេទនេះគឺវានៅក្នុងភ្លើងមួយនេះគឺវាមានទាំងអស់នៅក្នុងហ្នឹងជាមួយនឹងគ្នាតែម្ដងហើយវាអាចប្រើបានជាមួយនឹងភ្លើង220យើងដោត power ចូលទៅបាទនៅក្នុងភ្លើងនេះដែរយើងអាចបញ្ជាវាបានជាមួយនឹង controller DMX បាទសម្រាប់ដាក់អូតូហើយល្បឿនអូតូរបស់វាដែលវិលឆ្វេងស្ដាំដូចនេះដែរយើងអាចសេរីល្បឿនវាថាឲ្យលឿនឬក៏ឲ្យយឺតតាមអ្វីដែលយើងចង់បាននៅពេលនេះចាំមើលខ្ញុំចាប់ដើមសេរីល្បឿនរបស់វានេះគឺខ្ញុំបានឡើងល្បឿនរបស់វាដំបូងល្បឿនរបស់វាល្បឿនអូតូរបស់វាហ្នឹងគឺលេខ0នៅពេលនេះខ្ញុំបានចុចវាតម្លើងឲ្យទៅជាលេខ9ឲ្យ speed របស់វាដើរលឿននៅពេលនេះខ្ញុំសេរីហើយហើយបន្តិចវានឹងចាប់ដើមដើរដោយសារប្រភេទនេះដែរគឺនៅពេលដែលយើងសេរីហើយទៅអត់ទុកវាបន្តិចបានវាចាប់ដើមដើរបាទនេះគឺល្បឿនវល់របស់វានឹងគឺចាប់ដើមលឿនដោយសារខ្ញុំបានដាក់ speed របស់វានឹងគឺលេខ9ហើយប្រភេទនេះដែរនៅក្នុងរបស់វានេះដែរដូចអ្នកទាំងអស់គ្នាបានឃើញហើយវាមានទាំង flash LED ក៏ដូចជាមាន laser នៅក្នុងហ្នឹងនិងមានប្រភេទ effect ចូលនៅក្នុងតួវាតែមួយហ្នឹងហ្មងបាទដូច្នេះប្រភេទអញ្ចេះបែបនេះគេហៅថាប្រភេទ3-in-1ហើយជម្រើសមួយទៀតគឺយើងអាចសេរីវាឲ្យយកស្ដាប់តាមភ្លេងនៅពេលដែលវាឮសូរភ្លេងវាចាប់ផ្ដើមដំណើរការវាដើរលឿនឬក៏ដើរយឺតទៅតាមចង្វាក់នៃបទភ្លេងរបស់វាដែលវាចាប់យកបាននៅពេលនេះខ្ញុំចាប់ផ្ដើមធ្វើការសាកល្បងជាមួយនឹងប្រភេទsound វិញម្ដងបាទគឺស្ដាប់តាមភ្លេងបាទនេះគឺខ្ញុំបានសេរីវាហើយយក sound គឺស្ដាប់តាមភ្លេងដូច្នេះយើងចាប់ផ្ដើមដាក់វាបាទរងចាំបន្តិចព្រោះថាប្រភេទនេះគឺតើសេរីហើយយើងត្រូវទុកវាចោលបន្តិចបានវាចាប់ផ្ដើមដំណើរការបាទនេះគឺតាមភ្លេងហើយហើយនៅក្នុងប្រភេទសេរីយកតាមភ្លេងនេះដែរក៏យើងអាចសេរី sensor របស់វាបាទពេលដែល sensor វាស្រូបខ្លាំងពេកក៏វាធ្វើឲ្យដំណើរការក្នុងនេះហ្នឹងវាលឿនដូច្នេះយើងបន្ថយសំឡេងស្រូបរបស់វាបន្ថយវាបន្តិចទៅបាទដើម្បីកុំឲ្យវាសូកខ្លាំងពេកបាទនៅពេលដែលវាលឺសូសំឡេងអីមួយគឺវាចាប់ផ្ដើមដំណើរការឥឡូវខ្ញុំចាប់ផ្ដើម play បទចម្រៀងសាកល្បងបាទនេះគឺយើងចាក់ភ្លេង
ចង់ដឹងពេលដែលវាសូបសំឡេងបានហើយគឺវាចាប់ផ្ដើមផ្លាស់បំលាស់ទីរបស់វាទៅតាមបទចម្រៀងដែលឮខ្លាំងឬខ្សោយនៅពេលដែលភ្លេងកាន់តែញាប់វាចាប់ផ្ដើមដើរកាន់តែលឿនដែរគឺវាប្រូប្រូក្រាមរបស់វាមួយទៅមួយហ្នឹងគឺវាលឿនទៅតាមហ្នឹងដែរប្រភេទភ្លើងនេះគឺវាជាបានធំយើងសម្រាប់ក្នុងបន្ទប់និងនៅក្នុងកន្លែងបន្ទប់ disco អីយើងប្រើតែវាមួយគឺវាគ្រប់គ្រាន់បាទនៅពេលដែលវាលែងឮសូរសំឡេងគឺវាឈប់ដើរហើយគ្រាន់តែប្រភេទនេះមិនមែនថាចាំតលតែឮសូរបាត់ភ្លេងមិនវាដើរទេប្រភេទតែស្ដាប់តាមភ្លេងបែបនេះដែរឲ្យតែវានៅពេលដែលវាលឺសូរសំឡេងសំឡេងអីក៏ដោយក៏វាចាប់ផ្ដើមធ្វើចលនាផ្លាស់ទីទៅតាមនឹងដូចគ្នាដែរបាទនៅពេលដែលវាលែងមានសម្លេងចាប់ចូលនេះគឺចលនារបស់វាគឺបាននៅមួយកន្លែងគឺវាលែងចាប់ដើមដំណើរការហើយបើសិនយើងចង់ឲ្យវាស្រូបកាន់តែខ្លាំងគឺយើងអាចសេរីនៅលើ sensor របស់វាយើងអាចសេរីនៅលើ sensor របស់វាគឺយើងមិនថយទៀតបាទមិនថយវាឲ្យអស់ទៅដើម្បីកុំឲ្យវាចាប់សម្លេងខ្លាំងពេកព្រោះថាតកាលណាវាចាប់សំឡេងខ្លាំងពេកនៅពេលវាឮសូរសំឡេងពីក្រៅចូលមកបន្តិចបន្តួចក៏វាធ្វើឲ្យមានចលនាយ៉ាងដែរដូច្នេះឥឡូវខ្ញុំបានបន្ថយវាអស់ហើយបាទនេះគឺខ្ញុំសេរីយក sensor វាលេខ1ដូច្នេះនៅពេលដែលវាឮសូរសំឡេងបានវាចាប់ដើមដំណើរការបើកាលណាយើងដាក់ស្រូបខ្លាំងពេកវាឮសូរសំឡេងមកពីក្រៅបន្តិចបន្តួចក៏វាធ្វើឲ្យមានចលនាដែរហើយអ្នកទាំងអស់គ្នាអាចទំនាក់ទំនងទិញប្រភេទនេះបានជាមួយនឹងខាង City Life បាទហ្នឹងហើយអ្នកទាំងអស់គ្នាអាចទំនាក់ទំនងជាមួយលេខទូរស័ព្ទ092 344 304និងលេខទូរស័ព្ទមួយខ្សែទៀត015 344 304បាទសូមចូលរួម Subscribe Channel ទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាចំណេះដឹងថ្មីៗដែល City Live តែងតែលើកយកមកបង្ហាញជូនបាទ